ក្រុមហ៊ុនមួយរបស់អេស្ប៉ាញមានគម្រោងវិនិយោគទាញយកអគ្គិសនីដោយធម្មពលខ្យល់នៅកម្ពុជាស្រាស្រទុនជួបជុំបានយូរក្រុមហ៊ុន Acciona Energy ដែលជាក្រុមហ៊ុនដ៏ធំមួយរបស់អេស្ប៉ាញមានប្រតិបត្តិការទាំងស្រុងអស់រយៈពេលជាង30ឆ្នាំលើបច្ចេកវិទ្យាការផលិតធម្មពលកកើតឡើងវិញមានគម្រោងទាញយកអគ្គិសនីដោយធម្មពលខ្យល់នៅក្នុងប្រទេសកម្ពុជានេះបើតាមរយៈដំណើរទស្សនកិច្ចរបស់គណៈប្រតិភូកម្ពុជាដឹកនាំដោយលោកស៊ុនចន្ទុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាទៅមជ្ឈមណ្ឌលកណ្ដាលរបស់ក្រុមហ៊ុន Acciona Energy កាលពីថ្ងៃទី11ខែមិថុនាឆ្នាំ2024ក្នុងបទបង្ហាញជូនគណៈប្រតិភូកម្ពុជានេះដំណើរទស្សនកិច្ចនោះក្រុមហ៊ុន Acciona Energy បានជម្រាបជូនអំពីបេសកកម្មការងារនិងប្រតិបត្តិការវិនិយោគរបស់ខ្លួនក្នុងវិស័យធម្មពលកកើតឡើងវិញពិសេសឯកទេសក្នុងការអភិវឌ្ឍនិងការគ្រប់គ្រងដំណោះស្រាយធម្មពលប្រកបដោយនិរន្តរភាពដល់ប្រតិភូកម្ពុជាដោយក្រុមហ៊ុនផលិតធម្មពលដ៏ធំមួយនេះបានបញ្ជាក់ថាក្រុមហ៊ុនមានបុគ្គលិកប្រមាណជាង 58,000 នាក់មកពី40ប្រទេសផ្សេងៗគ្នាបម្រើការងារជាមួយគ្នានេះក្រុមហ៊ុន Acciona Energy ក៏មានគម្រោងទាញយកអគ្គិសនីដោយធម្មពលខ្យល់មួយចំនួននៅក្នុងប្រទេសកម្ពុជាលើកពីនេះក្រុមហ៊ុនក៏មានបំណងចង់ពង្រីកការវិនិយោគរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាបន្ថែមទៀតផងដែរសូមជម្រាបជូនផងដែរថាកម្ពុជាកំពុងឈានឆ្ពោះទៅការធ្វើធម្មពលដោយខ្យល់នាពេលខាងមុខនេះផងដែរដោយការពីពេលថ្មីៗនេះរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលលោកកៅរតនៈក៏ធ្លាប់បានបញ្ជាក់ថាធម្មពលដោយខ្យល់គឺសំខាន់ខ្លាំងណាស់ជាចំណែកមួយនៃការដាក់ធម្មពលស្អាតនៅក្នុងពិភពលោកហើយការដំឡើងធម្មពលដោយខ្យល់នៅកម្ពុជាគឺដើម្បីជួយជំរុញធម្មពលស្អាតនិងធម្មពលកកើតឡើងវិញសម្រាប់ប្រព័ន្ធអគ្គិសនីនៅក្នុងប្រទេសកម្ពុជាលើពីនេះកម្ពុជានឹងទាញយកធម្មពលអគ្គិសនីដោយខ្យល់នាពេលដ៏ខ្លីខាងមុខនេះនៅក្នុងខេត្តរតនគិរីនិងតំបន់ភ្នំបូកគោ